លោកតំសរាយចេញមុខបញ្ជាក់ច្បាស់ច្បាស់ពីមូលហេតុដែលក្លឹបបាល់ទាត់អក្សរសាស្ត្រកម្ពុជាសម្រេចលំសាយក្រុម នៅទីបំផុតគ្រូបង្វឹកក្លឹបបាល់ទាត់អក្សរសនីយកម្មកម្ពុជាលោកទុំសារាយបានចេញមុខបញ្ជាក់ច្បាស់ច្បាស់ពីមូលហេតុដែលក្លឹបម្ចាស់ជើងឯកពានរង្វាន់កម្ពុជាលីក2ឆ្នាំ2023សម្រាប់ធ្វើការរំសាយក្រំយ៉ាងសោកស្ដាយ លោកទុំសរាយបានប្រាប់មកកាន់សាព័រមេន INNU នៅរសៀលថ្ងៃពុធទី24ខែឧសភានេះថាបន្ទាប់ពីការប្រជុំជាមួយនឹងថ្នាក់ដឹកនាំកាពីម្សិលមិញនេះក្លឹបបាត់តអក្សរសិលាកម្ពុជាសម្រាប់ទុំសាយក្រុមហើយក្លឹបបានអនុញ្ញាតឲ្យក ලා កររបស់យើងស្វែងរកទ្រនំថ្មីដោយខ្លួនឯងលោកបានបន្តថាចំពោះមូលហេតុដែលសម្រាប់ក្រុមសាយក្លឹបនេះ គឺរ <imprisoned> ស anyway, so, uh, like, uh, ាត់តែកីឡាករល្អៗមួយចំនួនធំបានសម្រេចចាក់ចិញ្ចែងទៅចូលរួមជាមួយនឹងក្លឹបផ្សេងជាហេតធ្វើឲ្យក្លឹបខ ્વા កកីឡាករសម្រាប់លេងដូច្នេះហើយតំណាក់ដឹកនាំមិនចង់ឬកីឡាករបុនថែមព្រោះការឬកីឡាករថ្មីត្រូវចំណាយពេលវេលា3ទៅ4ឆ្នាំដើម្បីលេងទៅជើងវិញមួយវិញទៀតថ្នាក់ដឹកនាំកំពុងរវល់រកចង្វាក់ដក clear ខ្លះដើម្បីផ្ដោតលើការងារផ្សេងបបតាមលោកតុំសារាយមកទល់ពេលនេះ មិនទាន់មានក្លឹបណាមួយតាក់ទងរូបលោកចូលទៅដឹកនាំលライនោះទេហើយពេលនេះលោកបានសម្រេចចិត្តចូលធ្វើការងារបន្តអសនសិនដើម្បីដោះស្រាយជីវភាពគួរបញ្ជាក់ថាក្លឹបបាល់ទាត់អក្សរសាស្ត្រកម្ពុជាគឺជាក្លឹបបាល់ទាត់មួយដែលត្រូវបានគេទទួលស្គាល់ថាជាគន្លែងម្តក thon ធានយុវជនដែលក្លឹបនេះ មិនរើសយកកលាកបបរទេសមកចូលរួមឡើយពលគឺសុទ្ធតែជាកលាកបខ្មែរអកេសនីកម្ពុជាបានឈ្នះពានរង្វាន់កម្ពុជាលីក2ក្នុងរដូវកាល2023និងទទួលបានចំណាត់ថ្នាក់លេខ3និងលេខ4ក្នុងពានរង្វាន់ហ៊ុនសែន Cup ថ្នាក់ជាតិផងដែរ